សួស្តីមកជួបជាមួយនឹង admin ម្ដងទៀតហើយហើយចូលមកក្នុង Roblox ភ្លាមក៏ចូល server bakery ចូលមកក្នុង server bakery នេះគឺថាដឹងជាស្អីតអីទេគឺ bakery ធ្វើនំប៉័ងចឹងហើយនិយាយពីថានំប៉័ងវិញបើនិយាយទៅគឺរត់ឡើងពេញនឹងឯងចាប់ក៏ចាប់មិនជាប់ចាប់មិនជាប់ដែរជ្រុះពេញទៅនឹងដឹងជា server នឹងគេលេងមិនទេចូលមកដល់ភ្លាមនៅក្នុងបន្ទប់ bakery តែម្នាក់ឯងហើយធ្វើនំប៉័ងចឹងហើយហើយនិយាយពីថាកន្លែងដូចច្បាក់ច្បាក់គេហ្នឹងស្មានតែស្អីគេទាញមកសយោទឹកសោះនិយាយពីថាចូលមកមួយថ្ងៃនេះក៏អត់មានបានអីទេគឺថានំប៉័ងធ្លាក់ពេញតែនឹងឯងឆ្ងល់ដែរចូលមកភ្លាមនំប៉័ងគេគេធ្វើមានតែស្អីគេនោះពងទាហីពងទាពងទាក៏ម្សៅនំប៉័ងទេឃើញតែយកអាហ្នឹងដាក់យកអាហ្នឹងដាក់ឡើងហើយមួយសយោទឹកគេនិយាយពីថាចូលមកធ្វើនំប៉័ងនេះគឺអញញ៉ៃញ៉ៃបដ ாய் គឺថាចាប់ចាប់ដាក់វាអត់ចូលក្នុងអាម៉ាស៊ីនគេវាយនំប៉័ងស្អីគេនោះចាប់ដាក់វាអត់ចង់ចូលទេចាប់ជ្រុះរហូតទៅមិនចាប់ដាក់បានចូលប្រហែលក្របហ្នឹងឥឡូវនេះអស់ពងទាហើយខ្ញុំហៅអាហ្នឹងថាពងទាចុះពុយមូលមូលឥឡូវយើងមករៀបនំប៉័ងនិយាយពីថានំប៉័ងហ្នឹងដូចស្អីយ៉ាងហ្នឹងគឺរៀបចុះឡើងចុះឡើងអញញ៉ៃញ៉ៃលើដើមតពីរៀបហើយក៏លើកដាក់លើហ្នឹងព្រោះអត់ដឹងថាហ្នឹងគេធ្វើអីទេដាក់កន្លែងណាក៏មិនកើតដាក់កន្លែងណាក៏មិនកើតហើយចាប់ដាក់ចុះឡើងចុះឡើងជ្រុះមកក្រោមវិញឥឡូវនេះយើងកំពុងតែវាយម្សៅហើយដាក់ទឹកដាក់ទឹកហើយវាយម្សៅហើយមិនដឹងថានំប៉័ងនោះយើងធ្វើហើយយកទៅលក់នៅណាទេហើយភ្ញៀវក៏មិនដឹងភ្ញៀវនៅណានិយាយទៅគឺធ្វើធ្វើបដ ாய் អត់ដឹងថាធ្វើយកទៅណាធ្វើអីនេះតែបើយើងវាយម្សៅបានច្រើនហើយក៏ចាប់ដើមមាននំប៉័ងចេញមកច្រើនដែរហើយសំខាន់នំប៉័ងហ្នឹងគេវាយមកគឺអត់ចាំបាច់ដាក់ដប់ទេគឺវាយមកចេញនំប៉័ងស្រាប់ដល់ហើយបន្ទាប់ពីពវល់មើលជុំវិញចុះឡើងចុះខំតែយកនំប៉័ងមានឡើងព្រោះមើលអីអត់